ខាងឆ្វេងជើងឆ្វេងចាប់ពីទៀត ខាងហ្នឹងទៅហ៎ជើងជើងស្ពឹកដល់ចុងម្រាមដែរមែន គឺមេអាមេជើង ចាចាចុះបាតជើង បាតជើងអត់ទេ បាតជើងអត់អី វាស្ពឹកអាមេជើង តែចង្កេះឈឺពេញចង្កេះហ្មង ចង្កេះឈឺខ្លាំង អុយបានយូរហ៎ និយាយមក10នាទីទេដេកចុះវិញហើយ ចា ហើយយើងត្រង់ហ្នឹងមើលអង្គុយយើងអង្គុយហ្នឹងណា ពីច្រើនវាធ្វើទុកដល់ពេលយប់ហ៎ ថ្ងៃវាធ្វើទុកទៅគឺមកអង្គុយរៀងយូរតិចទៅធ្វើទុកយើងអង្គុយបានយូរ អង្គុយឲ្យសូវបានយូរ បានយូរទេ តាមនេះអីឈឺ ខាងខាងនេះអីហ៎ខាងនេះគឺនេះគឺឈឺតិច ខាងនេះឈឺតិចខាងនេះឈឺខ្លាំង ខាងតិច អាហ្នឹងតិចអានេះខ្លាំង ខ្លាំងអានេះអាដាមចាក់មុនណា ចាចាពីមុនអ៊ំឈឺអាហ្នឹងដែរ អាហ្នឹងខ្លួនឯងចាក់អូនខាំទៅអូន តែវាអត់ដូចអាការយើងឈឺដំបូងណា ដំបូងចុកណាស់ ចុកខ្លាំង អានេះអត់ចុកពីរបៀបគឺថាយើង